ការបើកកិច្ចប្រជុំបាទរបស់រដ្ឋសភាការពិព្រឹកមិញនេះដែលបានលើកយកនៅសេចក្តីព្រឹត្តច្បាប់ចំនួន5យកមកអភិភាសាសេចក្តីព្រឹត្តច្បាប់ចំនួន5គឺត្រូវបានរដ្ឋសភាជាតិនៃព្រះរាជាណាចក្រកម្ពុជាផ្ដើមលើកយកមកអភិភាសានាព្រឹកថ្ងៃទី20បាខែតុលាឆ្នាំ2015នេះដែលជាថ្ងៃបើកបវេសនការរបស់ខ្លួនកិច្ចប្រជុំលើកទី5នីតិកាលទី5នេះគឺប្រព្រឹត្តទៅក្រោមអធិបតេយភាពរបស់សម្ដេចអគ្គមហាបញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភាបើតាមរបៀបវរៈគឺថាសេចក្តីព្រៀងច្បាប់សំខាន់សំខាន់ដែលសភាលើកយកមកពិភាក្សានិងអនុម័តនោះរួមមានទី1គឺការអនុម័តបើយល់ព្រមលើកិច្ចព្រមព្រៀងស្តីពីកិច្ចសហប្រតិបត្តិការពាណិជ្ជកម្មនិងសេដ្ឋកិច្ចរវាងរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងរដ្ឋាភិបាលនៃសាធារណរដ្ឋបេឡារុសទី2គឺការពិភាក្សានិងអនុម័តលើសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើសេចក្តីកិច្ចព្រមព្រៀងបាទរវាងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបាទនិងសាធារណរដ្ឋបេឡារុសស្តីអំពីការជំរុញនិងការការពារទៅវិញទៅមកនៃវិនិយោគហើយទី3គឺការពិភាក្សានិងអនុម័តសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើសេចក្តីព្រៀងរវាងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងរដ្ឋាភិបាលនៃសហព័ន្ធរុស្ស៊ីស្តីពីការជំរុញនិងការការពារបាទទៅវិញទៅមកនៃវិនិយោគហើយរបៀបវរៈពាក់ព័ន្ធទៅនឹងសេចក្តីព្រៀងច្បាប់ទី4គឺការពិភាក្សានិងអនុម័តទៅលើសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មមាត្រា21នៃច្បាប់ស្តីពីលក្ខន្តិកៈសមាជិកប្រសិទ្ធិហើយនឹងទី5គឺការបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តអាដាមអុកសារវុធដែលជាអគ្គសវនការរងសវនកររងនៃអាជ្ញាធរសវនកម្មជាតិគូបញ្ជាក់ថានៅក្នុងឱកាសនៃការបើកបវេសនការរបស់សភាជាតិការពិព្រឹកមិញនេះគឺព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសម្តេចព្រះបរមនាថនរោត្តមសីហមុនីក៏បានផ្ញើនៅព្រះរាជសារចូលរួមអបអរសាទរផងដែរដោយបានកោតសរសើរនិងថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះសម្តេចអគ្គមហាបញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភាអាដាមអនុប្រធានទី1អាដាមបណ្ឌិតអនុប្រធានទី2នៃរដ្ឋសភាអាដាមលោកជំទាវជាប្រធានគណៈកម្មាធិការនិងសមាជិកសមាជិកានៃរដ្ឋសភាទាំងអស់ដែលបានបំពេញការងារអស់ពីកម្លាំងកាយចិត្តពុំគិតអំពីការនឿយហត់គិតខំយកចិត្តទុកដាក់ក្នុងការបម្រើដល់ប្រជាពលរដ្ឋនិងសង្គមជាតិ